បរមនៈត្រូវជន់សង្ស័យពីអ្នកជិះម៉ូតូមួយគ្រឿងលួចបាញ់ពីក្រោយខ្នងចំនួនពីរគ្រាប់បណ្ដាលឲ្យរងរបួសដេកស្ដុកស្ដឹងបង្កការភ័យអើលនាព្រឹកខែទី5ខែមេសាឆ្នាំ2021ស្ថិតនៅក្បែររោងចក្រនេះស្ថិតនៅផ្សារកណ្ដាលសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យប្រភពនៅកន្លែងកើតហេតុបានឲ្យដឹងថាមុនកើតហេតុគេបានឃើញបរមនៈអាយុប្រហែល27ឆ្នាំបានជិះម៉ូតូចាស់មួយគ្រឿងតាមបណ្ដោយផ
កដល់ក្បែរជនរងគ្រោះបានធ្វើសកម្មភាពលួចបាញ់ពីក្រោយបណ្តាលឲ្យរងរបួសធ្ងន់ធ្ងរហើយជនសង្ស័យបានបើកម៉ូតូគេចបាត់ស្រមោលលោកវរៈស្នៃអាយសៅសារឿនអធិការដ្ឋាននគរបាលក្រុងប៉ោយប៉ែតបានឲ្យដឹងថាក្រោយកើតហេតុកម្លាំងនគរបាលជំនាញរួមជាមួយកម្លាំងកងរាវុធហត្ថក្រុងបានចុះទៅពិនិត្យនិងយកជនរងគ្រោះទៅកាន់មន្ទីរពេទ្យបង្អែកសង្គ្រោះបន្ទាន់ហើយកម្លាំងកំពុងធ្វើការស្រាវជ្រាវនិងកំណត់មុខសញ្ញាដើម្បីតាមចាប់ខ្លួនជនសង្ស័យលោករស្នៃឯកក៏បានបញ្ជាក់បន្ថែមថាករណីបាញ់បណ្ដាលឲ្យរបួសធ្ងន់ត្រូវចំនួន2គ្រាប់នេះតាមការពិនិត្យរបួសជនរងគ្រោះត្រូវគ្រាប់កំភ្លើងកែច្នៃធ្វើពីគ្រាប់កង់បាញ់ពីក្រោយហើយអាចកើតឡើងដោយសារទំនាស់រវាងក្មេងទំនើងដែលជាគំនុំទើបបានជាស្ទាក់បាញ់បែបនេះបច្ចុប្បន្នកម្លាំងជំនាញកំពុងស្រាវជ្រាវស្វែងរកចាប់ខ្លួនជនដែលដល់យកមកចាត់ការតាមផ្លូវច្បាប់